បាទអូខេសួស្តីដូចជាជំរាបសួរពុកម៉ែបងប្អូនបើសិនជាចង់ចេះរបៀបកាត់សក់ Hight tapere កុំភ្លេចតាមដានជាមួយ admin ដល់ទីបញ្ចប់បាទសូមអធិស្ឋានផងដែរបើសិនជាមានសំឡេងរំខានដោយសារនៅ app កន្លែងរបស់ខ្ញុំហ្នឹងគឺមានកម្មវិធីមង្គលការណាសូមអធិស្ឋានសូមទោសផងដែរអូខេដល់មានដំបូងគឺយើងធ្វើការបែងសក់ហើយយើងឈូសពុំពាក្យលេខ1កន្លះទៅពុំលេខឈូសនេះគឺយើងពាក្យ1កន្លះណាពុកម៉ែបងប្អូនគឺដូចជាជញ្ជាំងដៃថ្មីបន្ទាប់ពីយើងឈូស1កន្លះហើយយើងចាប់ផ្ដើមកំណត់កែឡាយដែលយើងហៅថាការកំណត់ស្រមោលឬក៏ការកំណត់ຂະຫນាតសក់ Hight tapere បន្ទាប់មកគឺយើងប្រើម៉ាតេលេខ0សេរីថ្មិញហើយធ្វើការឈូសវាណាបាទយើងមើលទៅតាមវីដេអូទៅសម្រាប់ពុកម៉ែបងប្អូនឯថ្មីបាទកុំភ្លេចជួយ like comment ហើយនិង share វីដេអូរបស់ admin ម្នាក់មួយផងបាទអរគុណច្រើនសម្រាប់ការតាមដានវីដេអូរបស់ admin ដល់ទីបញ្ចប់បាទ